ោណាពីដើមឡើយគេមើងងាយចោណាគេថាចោហ្នឹងមុខរបស់អត់ដើមលួចប្លន់លួចប្លន់អញ្ចឹងខ្ញុំធ្វើនេះធ្វើមិនឲ្យគេមើងងាយចោទៀតទេគឺចាប់ថ្ងៃនៅទៅខ្ញុំលួចក្តៅអីក្តៅគឺខ្ញុំប្រើដើមទុនតែពួកអបកាច់អាស្មានឡើងអាយសេគីសាឡូមែនហ្នឹងនេះអេឡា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 ដើរធ្វើសាឡូអាចមកជុំអរទុកទុកស្រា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 អានេះឲ្យឈរទៅសិនទុកដើរអានឹងស្វាមកកាច់អានេះដើរធ្វើសាឡូចប់អានេះដើរធ្វើមីស្ទ័របីនអាយតុកដល់ទៅមីស្ទ័របីនអាយបើពួកដាច់ចុះហើយញ៉ៃនឹងមេបជាអានេះបងដល់ទៅមីស្ទ័របីនអាយណាសាឡូអាយគុយតាអឺអាយយ៉ាចេះណាអឺអាឡាឡាគុយដែរគុយដែរស្លោល្អណាស់បងប្អូនឃើញទេយកមកបុយទូខ្ញុំមិនចាំតែប៉ុណ្ណាចាំខ្ញុំមិនចាំដាក់បាយដាក់អេស៊ីសតាំងប៉ុណ្ណាខ្ញុំមិនចាំអងដាក់បាយអោស៊ីបាក់អោបើដោះគោអីឃើញធំធំអានោះបាទវាបើរិះពេកអានោះយកមិនចាំប៉ុណ្ណាប៉ុណ្ណាអានេះយកមិនចាំប៉ុណ្ណាខ្ញុំហើយខ្ញុំកើតតែអាលូតអញដាច់នៅបានធំរាមអមអូនេះឥឡូវនេះបងមុនចូលឆ្នាំជប់លៀងកូនចៅដុតក្ពើមួយអត់ឲ្យតែយើងលួចបានមួយជើងនេះបាទអញប៉ាវពួកឯងផឹកស៊ីឲ្យឯងមានលុយមានអីចាយចូលឆ្នាំណាខ្ញុំចង់បែងជើងក៏បានដែរយើងរាល់ថ្ងៃយើងលួចយើងឆិនឆៃណាយើងចូលទៅលួចគេទៅប្លន់ផ្ទះគេឆិនឆៃណាយើងអត់ដឹងអាផ្ទះហ្នឹងមានស្អីមានស្អីទេណាយល់ទេបាទឥឡូវហ្នឹងអញហៅពួកឯងមុនគឺយើងរៀបក្បាច់ធ្វើម៉េចយើងចំណាយដើមទុនខ្លះនេះរបស់គឺដើមទុនរបស់យើងហើយយើងមើលពីណារឿងដើរតាមផ្លូវតំណងមានបានមានកៅលុយលុយថ្មីថ្មីហ្នឹងណាហើយចូលផឹកស៊ីមួយយើងបងផឹកឲ្យយើងបុកវាស្វឹងឲ្យសួរតែវាមានអីខ្លះក្រៅតែផ្លូវចូលតាមណាចូលតាមមុខតាមណាយប់ឡើងយើងសួរវាលួចយើងលួចចេញលួចដល់បានហ្មងអូហើយបើឲ្យស្លៀកពាក់ចឹងអាណាមិនថាឲ្យចោលឲ្យធ្វើដូចអញអញក៏កលៃឆ្វាច់អូបណ្ឌិតអេកលៃមកអូអ្នករៀនឃើញទេទឹកលោយអញចុះចុះខ្ញុំពាក់ក្បាត់កប៉ុណ្ណឹងហើយគេអត់ថាបណ្ឌិតទេចុះទឹកក្បាលហើយក្បាត់ក2ឯងមើលឯងសំអ្នកចេះអ្នកដឹងអត់បងស្អីអានេះខ្ញុំទឹមយកពីក្មេងបានទេណាអញ្ជើញបងអានេះយើងអាចប្រឡប់បានណាអីគេអីគេហេលេងសើចច្រើនទៅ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 ដល់ជួណាទុកក្បាលក្បាលឃើញពងអត់ធ្វើល្អឲ្យគេឃើញហ៎ហៃដាក់អញ្ចឹងមកធ្វើល្អមកកាន់ទៀនកាន់ធូបឥឡូវអាប៊ីនឯងអូមេខ្ញុំនឹកឃើញខ្ញុំមានពួកម៉ាក់មួយខ្ញុំស្គាល់នៅណាគេតកែតកែអីគេអាចតកែខំគូឲ្យខំមួនណាតែកុងស៊ីជុំ
អូនយេហ៊ីអីសមណាបាននិយាយហាមាត់ចឹងហ្នឹងប៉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 ទៅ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 អីជឿពើមហ្នឹងហឡូពូម៉ាអឡូអឡូពូម៉ាអីគីមានមែនអូនអាមានមែនអាក្រឿនអីគីអត់ស៊ីចូលឡើយចូលជិះទៅទៅអីមានអត់ទេបាយតាជួបអញជួបអញចេះដឹងអញនិយាយអួតឡាជួបមេអញអីមានកាអីញ៉ៃញ៉ៃមេអញពងរវល់កាងារអញច្រើនហើយបើយជួបមេអញអឺឡូជំរាបសួរបាទបាទសួរជំរាបក្នុងគណៈនេះដែរគឺថាខ្ញុំបាទជាដំបូងមុននឹងខ្ញុំនិយាយទៅកាន់ប្អូនខ្ញុំមានប្រធានបទមួយគឺទៅតងទៅកាន់នឹងការវិនិយោគទុនណាបាទបាទបាទបងពិបាកក្នុងការពិភាក្សាជាមួយបងអូននៅក្នុងការនិយាយកម្មទូរស័ព្ទណាបងអាចមកជួបបងផ្ទាល់បានទេបងចង់ពិភាក្សារឿង business មួយទៅទៅនឹងការងាររុស្ស៊ីបាទបាទមាន process complex ជាមួយអូខេអូអេបងចំអញនិយាយចេះបងនិយាយមកគេជឿបងមើលចេះច្រើនភាសាណាភាសានឹងនិយាយទៅមានណាស្ដាប់បានទេណាអីចេះតោះតោះបងអូនគាត់ហើយអូមែនដល់ថងថងអត់និយាយបានអឺចំពួកម៉ាក់អញប្រាប់អញថាមកផឹកអត់ប្រាប់ទីតាំងអញខំរកចង់ងាប់អើអញក៏អត់ចេះមើល location ទេយអត់អត់ចេះមើល location ទេ location ណាបើយូបើកាពេលយូមេអញមេអញអាគ្រូមេគួយបងគួយបាទនេះគួយទៅនឹងបងដល់បើជើងចេះបងយូគ្រឿនណាគាត់ខាង accounting ណាអឺអ accounting ហ្នឹងមិនគឺចុះបងអូនគ្នាបានជួបអូនបងចង់និយាយពីការងារណាព្រោះតែយើងចង់ហូបចុកជាមួយបងអូនបន្តិចណាបាទហើយក្រុមបងផឹកយើងវាមានវិន័យក្នុងក្រុមណាផឹកត្រូវតែជុលកៅត្រូវតែញឹមណាណាមិនញឹមបណៃមួយកៅទល់នឹង3កៅនឹកឃើញអីហើយអញមកផឹកអាតាអូនមិញបងអូនភ្លេចញឹមអញ្ចឹងបណៃបងអូន3កៅហ៎ចុះតែលើងលើង3កៅអូនតែនេះដើម្បីយើងបានផឹកសុបាយរបស់គ្នាទេអើបាទយើងបួននឹងផឹកអាញឹមផឹកកែផឹកខាងធ្វើមាត់ជូណាផឹកចឹងសបាយអូខេដែរអូទៅ3 90សិនអូបាទបាទណា3 90សិនណាអញដូចអ្នកទូព្រមមិនតាន់ហើយអត់ទេបងអូនយើងដើម្បីយើងសល់កាប្រះប៉ិនមេតអីទៅឲ្យចូលឆ្នាំហើយចង់ឲ្យវាហ្នឹងហ្មងយើងដើម្បីយើងផឹកទៅយើងវាមានអាច្បាប់ត្រឹមត្រូវចឹងវាផឹកវាអត់លឺអត់ខ្វះគ្នាណាមីផឹកកែកៅទៀតណាបណៃអត់ទេទៅពួកយើងបងខកក៏បងទួយបណៃដែរយើងផឹកទៅញឹមជុលកើតទៅមើលមុខគ្នាណោះណាមេប៉ិនប្រកាសកម្មវិធីសបាយសបាយមេអត់មិនទាន់និយាយអីចឹងអត់តិចអូបងផ្លេចប្រាប់ផឹកស៊ីហាមក្អួតចឹងបងបណៃ4កៅទៀតបងផ្លេចក្រោតឯងអាតោះលើកអីដូចយកអញមកម៉ៅផឹកហើយអាអូផឹកពួកអញចឹងអត់ចាប់លឿនទៅតែដៃទឹកវិញផឹកបូកៅមកថ្ងៃអាចានឃើញចេញប្រតិកម្មអីហ្នឹងតែទុកអញអញដៃលឿនផ្លន់ភ្លាមមកហើយបាទកៅទី1សាក់3កៅទៀតអត់ទេវិដីក្រុមបោកចឹងលើកអូសពីកៅទៀតចាំមកស្រាមានជើងហេអីតែព្រោះដាក់អាចទៀត8កែវអូឯពោះដូចតែមិនវងអញចូលលក្ខណៈតឹងពោះហាទីកែវទី3អូនវាជ្រោអញលើកតែដបនឹងមកអត់ទេវាគាត់តែបរិយាយតែច្បាប់តែអូនមិនលើកអត់លើកអឺ
កាលណាបានចេញផ្លែផ្កាមិនទាន់ស្វឹងម៉ែតែម៉េចក៏ភ្លឹងជុំមកជុលផឹកស៊ីហាមស្លាប់សក់មាត់ហាមធ្វើមុខជូណាបីកៅទៀតឡើយហើយញឹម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 ហើយទទួលពីបងញឹមដែរអាយ៉ានេះញឹមមកមុខបងទៀតអានេះហៅអញមកងាប់បងលើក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 អឺអូផ្លេចផឹកស៊ីហាមជូតវត្តអីមាត់អង្កាអញស្អាតដល់មាត់គេឡើយផឹកស៊ីហាមជូតវត្តអូនប្រដេក3កៅទៀតអូនមើលអរេច្បាប់បងព្រឹកប្រើនរឯងនិយាយរងថ្ងៃទឹកអីក៏ប្រដេកជូតវត្តវិញ3កៅម៉េចហើយអំឡាញ់ជិត80កៅហើយគាត់មកលលលអានេះស៊ីម៉ោងមកអញមានស៊ីម៉ោងឯងអញតាំងពូតាយូគឺប្រដេក3កៅទៀតបាទណែកៅទី2ហ៊ីលោកអស់ចង់ចង់សាមកៅធ្វើកៅទី2ហ៎បបាក់បបាក់វាបីកៅវាបីកៅវាជាខលអូតខលអូតទទួលឥឡូវអញសម្រួលអញចាចាចាទទួលយកទាំងញញឹមធ្វើការអញអត់បងបងខ្ញុំសួរតិចនេះសួរពួកម៉ាក់ខ្ញុំនិយាយថាឲ្យមានណាអីមកសួរអាប់ភ្លើណែណែណែអញមើលជញ្ជៀននេះមកកៅទៀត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 លឹកតប្លប់ប្លប់អឺញញឹមផាញញឹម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 អេអីរអីនៅផ្ទះនិយាយតាមត្រង់នៅផ្ទះមានលុយប៉ុន្មានអើយអញរងថ្ងៃអញលេហ៊ានចូលផ្ទះហើយហើយគ្មានកន្លែងដេកសិតទៅលុយហិចមាសអញចាស់ហ្នឹងតែមានទ្វារក្រោយអត់ទ្វារ4ណាទ្វារ4អាទ្វារធំចូលតាមមុខទ្វារទូភ្ញៀវអាសងខាងសម្រាប់ចេញមកបន្ទប់ទឹកអាក្រោយសម្រាប់រត់រត់ទៀតអឺហើយមានសន្តិសុខអីយាមអត់មានណាអញថាណាយាមទីអញមកបត់រំអញយោអើយកតើពូជនេះផឹកអួតទៅមេមេសួរអស់អូនប្រាប់នឹងមកសាមកអីចឹងណាចាំឥឡូវចាំទៅគេណាបងទៅចង់ទៅលេងថានឯងម្ដងបានអត់អូយាយនិយាយបងចង់ទៅលេងថានឯងផឹកម្ដងបានអត់អញមកកៅទៀតហ៎កៅទៀតមេកៅទៀតគេបងចង់ទៅលេងតានអើទៅលេងតានអីបានអត់អញសុំទោសអញឈរត្រង់ជាមួយពួកអត់បានទេអាអាទុកខ្លួនវើយទុកខ្លួនឲ្យឯងកុំសួរឯងទៅលេងតែអញអញរៀបរាប់ប្រាប់អញបង្ហាញកន្លែងមាសកន្លែងលុយកន្លែងកាក់ប្រពន្ធកូនអញអីដេកលូតលុយអូយចាចាចាជុកជិះតើអាពួកម៉ាក់អញទៅជុកជិះជុកជិះជុកជិះតើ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 លេងតែបងទៅលេងតែបងអូនអូនទៅលេងតែបងទៅលេងតែបងញញឹមអត់ឯងហត់កៅអញញញឹមញញឹមអេអាតោះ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 ឯងឯងទៅមុនអញឯងមិនស្គាល់ទេអញតែបងចាំតើបើបងចាំទៅមួយទៀតមកដល់សួរអឺអឺមានណាអូអូមានទៀតញ៉ៃអញកាច់លបិចអញណាយកបជីមកបូនឡើងលុយសាច់ជ្រូកឡើងអីអូយអខ្ជិលរាប់ណានេះម៉ែគេកំងលេអឺ20គីឡូទៀតហើយគេកំងសាច់ក្រោះមកឯងឥឡូវគាត់2គីឡូគេកំងលេខ្លួនឯងប៉ុន្មានខ្លួនឯងកត់មកហើយកំងលេខ្ញុំច្រើនណាស់តែគេកំងសាច់ក្រោះមកឯង2គីឡូប្រហែលទៅអាចមិនដែរខ្វល់ទេ2-3គីឡូមិនដែរដឹកឲ្យគេខ្ជិល
ចឹងមិនបានបណ្ដឹកម៉ែស្រួលខ្ញុំក៏អីគេ12កន្លះគីឡូឡើងអាហើយចុះ2គីឡូអត់ដឹកទេដល់កន្លះគីឡូគីឡូគេមកយកខ្លួនឯងធំស៊ីទេអិនជន់ការកំង2គីឡូយកទៅដល់ប៉ោយប៉ែតនោះអាចិលកន្លះគីឡូនៅមុខស៊ីទេអិនណាកន្លះគីឡូនោះលេខ្លួនឯងគេយកហ្មង2 3គីឡូនៅបាត់ដបងព្រះវិហារកំពង់ចាមមកគេយកច្រើនអឺចាទៀតចាទៀតតុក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 ចូលមកខ្ញុំគ្មានបាត់ទ្វារបាត់អីទេអូអើវ៉ៃចោទ្វារខ្លងឯងច្រឡំពោះទ្វារແລະກະໂລສາຍກະອູ້ແນ່ແມ່ອ້ອນນາຈ້າໂອ້ຍແນ່ຍໍລຸຍມາສອງໄປຕາໃຫ້ມົນກະດັ່ງກະມອງສາຍຊູກອັນດັ່ງພໍສາຍຊູກນັ້ນອັນນີ້ສາຍກະນັ້ນນະອະລຸນ້ອງຢ່າໄປគេຖ້າຊ្ងាញ់ໃຫ້ດາດໃຫ້ນີ້ສອງໄວ້ຊັ້ນນະປະດິໃຫ້ໃຫ້ຍົກຕິດຊູກມາສາຍຊູກຂ້າຍແຈ່ໃຫ້ຍາຍຊັ້ນឲ្យມົ້ຍສາຍຊູກລະກະໃຫ້ຍາຍຊັ້ນຫມູ່ໂຈຊ្នាំຍົມກະມອງທີນະចាអត់ទេខ្ញុំបញ្ញាប់អញ្ចេះរួចចូលឆ្នាំមិនមកអីទុកអាដេញផ្អសាច់ជ្រូកទុកខ្ញុំ2ខាំផងណាចាអីអីឯងឃើញសាច់ជ្រូកហ្នឹងមកតែហិងសជាងមុនណាអូតែនេះខ្ញុំនិយាយសិនហើយណាសាច់ជ្រូកម៉ែខ្ញុំលៀបលេខ្ញុំតើអូតែទៅហើយណែលីឡាលីឡាចានិយាយវាថាលេកូនឯងគឺទៅអស់ទាស់ហ្មងមិនទៅបងលក់ដាច់ខ្លាំងអត់ដាច់ហ្មងណាចាហើយហើយប្រម៉ូសិនក៏ខ្លាំងដែរប្រម៉ូសិនក៏ខ្លាំងដែរហ៎សិនណាណែខ្ញុំមកត្រូវខ្សែដៃមកតលឹងក្នុងលេហ្នឹងណាអ្នកឲ្យខ្សែដៃមកអីចាអូយម៉ែម៉ែហើយខ្សែដៃមកតលឹងណាខ្សែដៃមកតលឹងបោះខ្ញុំទៅបាត់ដែរនេះលីលេទៅវាបាត់ហ៎បោអូនឯងហ៎ចាអូឯងទេអញ្ចឹងឯងនេះមកទេតាម៉ាក់អញនេះឯងសិតម៉ួយប្រពន្ធអញណាអញឃើញលុយឃើញលីលុយលុយរបស់យោនេះណាកូនអញនេះប៉ុណ្ណឹងអត់ទាន់ឈប់វាណាលក់លេតាមអនឡាញលុយវល់លៀនណាហើយឯងសង្ឃឹមទៀតអូនទូនោះលុយវាឲ្យចូល500លៀនខ្ញុំទូប្រពន្ធអញនេះខាងនេះអូយគាត់លុយឈ្មោះទេហីទូនោះនោះមាសដាក់ទូនេះនេះចិត្តដាក់ខ្ញុំចង់សួរថាឯងសង្ឃឹមឲ្យនាំមិត្តភក្តិមកលេងទៅអីឲ្យវាចង់ដឹងថាយើងមានប៉ុណ្ណាវាសួរទៅថ្ងៃក្រោយមកប្រាប់មិត្តភក្តិឯងផងមុននឹងមកប្រាប់ខ្ញុំសិនខ្ញុំប្រមូលលុយថាក់ទុកឲ្យមើលគេមកឲ្យលុយ10000 10000ឯងនេះឯងប្រាប់ឯងអាក្រោមយើងដើរហ្នឹងសិតតែមាសណានេះមាសបងអង្គុយលេងសិនណាខ្ញុំលុយស្អីគេបងបងបងលុយអីដេស្លាប់ដេស្លាប់អីអីអត់ពេលមកចាំលុយគេទៅក្រោមលុយហ្នឹងនេះណាលុយនេះនេះអើអូយលើកដៃឲ្យលើកជើងពូអូយអាបកាច់ឲ្យស្អីកោលើកជើងដល់បានទៅឲ្យចាំបាច់ទិញមត្រាខ្ញុំសុំដោយខ្ញុំសុំដោយជិះលើកដៃមីក្បោបអត់ទៅមីបានហើយបញ្ញាប់ខ្ញុំញុំញុំជាប់ដៃនេះហើយអីឆ្លងឲ្យបញ្ញាប់នេះអូអត់ដឹងណាស់ទីកានឹងលុយលេពូទៀនខ្លន់ណាអញអូនកូនអស់ហងនៅទៀនវាអស់មកអញឃើញលោកចៅឃើញភ្លើងភ្លឺភ្លឺមិនពុលណាបិចាអូបិចាមកអាភ្លឺភ្លឺមិនពុលណាអាក្រូចអញណោះអញណោះលាក់ដៃកូនលាក់ដៃវាវាកាត់ដៃទៀតមកទៅណាអូយអាអាលបយកអញមិនមកជួយផងចៅចោលមកផ្លត់ដល់ទៀតមកញ៉ៃញ៉ៃម៉ែវាធ្លាក់ចូលក្នុងម៉ែចុះមិនបាច់ទេតែចូលក្នុងចេញគេអូយថាគេតែចិត្តជួយផងចោលបាញ់មុនខ្ញុំឡើងធ្លាយសួតអូយចោលបាញ់កូនខ្ញុំឡើងធ្លាយសួត
ប់ហើយឥឡូវហ្នឹងតាមគ្រប់មេអាមកនិយាយចេះមេអូតាមដែលជនរងគ្រោះគេមករៀបការប្រាប់ខ្ញុំហ្នឹងគាត់ថាមានក្រុមចោរមួយក្រុមតូចគឺគេលួចតាមរបៀបថ្មីគេថាគេមកហ្នឹងគឺគេចំណាយផឹកស៊ីលើយើងហើយប្រពល់យកឲ្យយើងស្វឹងអត់យើងនិយាយថាតែយើងមានមីម៉ាន់ម៉ាម៉ាន់ទៅលួចដល់ផ្ទះរៀបការប្រាប់ចោរទាំងអស់និយាយរួមលួចតាអ្នកមានទេអាឡូវចេះណាយើងដាក់សេណារីយ៉ូចាប់អាពូហ្នឹងបាទអូខេតែគាត់ចេះថ្ងៃហ្នឹងគឺខ្ញុំមេឲ្យឲ្យមេមកហ្នឹងគឺឲ្យមេសំដែងជាតួអ្នកមានហ្នឹងដើម្បីតាក់ម៉ួយចោរឲ្យចោរមកតែអត់សូវចេះផឹកទេឮថាអាចោរហ្នឹងវាចូលចិត្តផឹកហ៎មេផឹកតិចតិចទៅហើយពួកខ្ញុំប្រកបខ្លួននឹងចិត្តចិត្តហ្នឹងទេអត់អីទេចាំជួយមេតាមពេលខ្ញុំខ្លួនបើសិនតែអញអញឲ្យម៉ូបាទអញលូលូបើអីមកជួយអញពួកគ្នាវាច្រើនណាស់ទូលបាទមើលមើលមើលអីលូមើលចុះទៅពេលមេដាក់ទៅជ្រុលស្វាំងលូអត់ចាញ់ទេខ្ញុំឃើញមិនអញទុកមិនក៏អញលូអញអញអញមានរាងសាបអញទេតានេះអូអីសមត្ថកិច្ចអូចឹងក៏ចឹងខ្ញុំប្រកបខ្លួនហ្នឹងណាអើប្រកបខ្លួនអញធ្វើតែដើរទីងដៃអូអែងថ្ងៃនេះដល់កហើយហៅបាទហ្នឹងហើយអូអាលួយកាក់ហ្នឹងវារៀងទៅកប់ដឹកអីវ៉ាន់បាទហ្នឹងហ្នឹងអត់បញ្ហាទេសំខាន់អាអូនឯងមើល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 ដីមើលប្លង់ដែលមានទីផ្សារណាកន្លែងគេនិយាយទៅកន្លែងគេអភិវឌ្ឍហ្មងណាអូបញ្ហាលុយកោណាយធានារៀបស្រាប់ស្រាឆ្លៃរកកន្លែងផឹកអត់ឃើញប្រុសប្រុសអូតអានេះឲ្យរៀបចំគឺទៅរៀបចំអីបាទមេទៅតាមមកណាពូអូអាអូនហើយមករោទិញដីពុត10 20ហិកតាហ្នឹងអាចំមិនគេលេងពូគេលេងខុនដូអត់ធ្វើអីគេខ្ញុំផឹកលេងណាអាយបើតនេអីអង្គុយលេងណាពូសិតតអ្នកមាននោះគ្នានេះមាសទាំងគោលគោណាគាត់បានសំស្គាល់សំស្គាល់សំខាន់យើងបង្កើតមិត្តភាពណាអូនណាយើងក៏បង្កើតសត្រូវយើងរស់នៅក្នុងសង្គមចឹងស្រឡាញ់គ្នាចឹងលុយខ្ញុំមកកំភ្លូនទាត់ដៃគ្នាផងអូអូណាចឹងទេអូនឲ្យផឹកសិនស្រាថ្លៃដែរអូអេមណាពូជិញទិញផ្សារបងអត់អីទេបងកំដោបងសិនអ្នកមានដូចគ្នានេះហើយណាទូចាំចាប់អារម្មណ៍យើងបើសិនណានេះយើងអាចរកស៊ីទាំងអស់គ្នាធ្វើអ្នកមានម៉ាម៉ាម៉ាភពលោកមានតែយើង4អ្នកហ្នឹងណាណាមានតែដាច់គេហ្មងមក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 ដែលមកពីពីថាយើងថាច់មកឲ្យជួលប៉ាត់ប៉ាត់មកអឺអាចជួលបានលើកមកសុំសុំជិញបី1វាផឹកឈ្នះយើងណែមាននេះគ្នានេះទៅគ្នាទេបាទបាទបងបងបងម៉ាន2ចំតន់វឹកនេះម៉ែណាមកឯងផងឯងចាច់មកមេបាទអីយ៉ាយើងសហការគ្នារស់ស៊ីទៅការគ្នាអូបងប៉ណ្ណេះម៉ាន
អូមួយអមមេមើលនិយាយត្រូវគ្នាអាលុយលួចប្រែអាក្រូចតាប៉ណ្ណេះម៉ាន4យោមីនេះម៉ានអញបលឺបងមកងួយគេមើលប៉ណ្ណេះម៉ាន2អមអត់តែស្អីប៉ណ្ណេះម៉ាន7អូមើលមើលចៅទៀតមើលមើលគាត់ញ៉ាប់ទៅវឹងមែនសំដាយខ្លួនឯង4មើលដឹងពីសំខាន់ចំណោនៃសេដ្ឋកិច្ចប្រចាំជីវិតរបស់យើងកាលណាយើងមានដូចសបាយហើយបុកឲ្យខ្លាំងហើយបុកខ្លាំងបុកបុកដាក់បុកបុកបុកយកមកមើលបុកថ្ងៃមុនថ្ងៃមុនបុកចឹងបុកបុកអានោះដួលភីងប្រាប់អស់ប្រាប់មានប្រាប់លុយកាននៅណាប្រាប់អស់បើទៅមកអឺខ្ញុំបោប៉ុណ្ណេះមកអូ5អូយ5អាក្រូចផ្លាញ់មកទៅអេដួលមុនទៅឯងអញបុកទៅដួលអាក្រូចផ្លាញ់រងទៅមកអាចុះមកថ្ងៃមុនពួកខ្ញុំទៅផ្លាញ់អានោះមានលើវាយយ៉ាងបួលផឹកបួលផឹកអនុប្រាប់ខ្ទេចខ្ញុំប្លន់ដល់អូអារឹកស្វាងទឹកសវឹងធូមេខ្ញុំក៏បច្ចេកទេសខ្ពស់ហើយបងអញកាលដួលហ៎កាលទៅវឹងដួលអូអញបកែផឹកអាកែផឹកអីបកែមេមកអញដួលអត់ទេអត់ដួលខ្ញុំបាញ់អូអោខ្សែកោព្រាមមកបោអីចាប់ប្រហែលនេះទៅទៅអាពុះនឹងដេកម៉ាណាក៏ប្លន់គេទៅចាប់ដែរគួយឈឺគួយគួយម៉ាក៏លេចប្លន់ទៅវិញលើកលើកឡើងឯងឯងចង់បាយបលីយចង់ខ្លាំងជាមួយបលីយំអែស្វែប៉ុណ្ណេះម៉ានប៉ុណ្ណឹងពីរតែចាប់អូយខ្លាំងវាយវាហើយមកអើអើយំបលីក៏លេចក្លោចមកលេចក្លោចមកអញមានរាំងសាបអញអាចចាប់ជន់ជន់មើលមើលបើសិនខ្ញុំទៅរៀនអក្សរកម្មមកគួយគួយគួយណាឥឡូវហ្នឹងតែទៅហៅមកចាស់ទ្របមកដែលពួកចៅអស់ហ្នឹងប្លន់ថ្ងៃមុននេះកុំនិយាយពួកពួកអេទុកមុខឲ្យតិចមកអត់ទេមុខមិនអត់ផងឲ្យវងយើងវិញណាឥឡូវអញ្ចេះយកឲ្យវ៉ាន់របស់គាត់ដើម្បីបកលឲ្យមកចាស់ដើមគេណានេះខ្ញុំខំលួចខំប្លន់យកឲ្យគេវិញអត់ទេលួចប្លន់គេខុសច្បាប់ណាមិនចោលទេធន់ខ្ញុំលើករួចទេមិញអាឡូវចាស់តាយកដាក់បោះយកទៅបោះទៅកសាងដំណំរួមបញ្ជូនទៅតុលាការចុះថ្ងៃនេះលោយឲ្យផកសវឹងប៉ូលីសជូនទៅដេកអាលួចគេលាត់ជាប់ដែរបាទរីករាយសន្និបាតថាចាប់តែបើសុំអរគុណ